ទឹកលឿងលឿងដែលពូសុងកំពុងតែផឹកហ្នឹងអាហ្នឹងទឹកតារ៉ែនលាយនឹងចំហួយស្វិតស្វិតនៅខាងក្នុងហ្នឹងនិយាយពីថាជាតិអើយជាតិនេះខកនេះនំបញ្ចុកបែបវៀតណាមដែរតែបែបខាងហាណូយអីអញ្ចឹងណាកន្លែងដែលចែកំពុងតែថតបង្ហាញជូនហ្នឹងនិយាយទៅនៅក្នុងហាងហ្នឹងតែមួយទេប៉ុន្តែម្ហូបមានតាំងពីម្ហូបអ្នកចិត្តខាងម្ហូបអឺដែលហៅផ្ទះលេខ2ផ្ទះលេខ3ឬមួយក៏ម្ហូបអឺដែលហៅជប៉ុនកូរ៉េហើយនិងបារាំងនិយាយទៅហាងតែមួយពិតមែនប៉ុន្តែគាត់មានម្ហូបចម្រុះគ្រប់នៅខាងក្នុងនឹងតែម្ដងហើយតម្លៃវិញក៏ធូរថ្លៃសមរម្យដែលហាយើងអាចទទួលយកបានមកដូចគេដូចឯងអញ្ចឹងណាសម្រាប់រសជាតិវិញគឺឆ្ងាញ់ហើយហាងរបស់គាត់ហ្នឹងមិនមែនមានត្រឹមតែម្ហូបអាហារហ្នឹងទេមិនថាភេសជ្ជៈឬមួយបង្អែមអូយច្រើនមុតច្រើនម៉ាក់សម្រាប់យើងជ្រើសរើសមែនទេនិយាយទៅតាំងពីចែចេះដើរញ៉ាំមកអត់ដែលឃើញហាងណាដែលមានភេសជ្ជៈនិងបង្អែមអីលាយឡំចូលគ្នាច្រើនមុខយ៉ាងនេះទេហើយក៏តុបតែងមកស្អាតស្អាតទៀតដូចរបស់ classic អញ្ចឹងណានិយាយទៅបើពុកម៉ែបងប្អូនកូនក្មួយចង់ទៅសាកអាចទៅសាកបានណានៅ Footscray ហ្នឹងចាំខ្ញុំដាក់ address នៅលើនឹងជូន OK អរគុណ។